ហើយខ្ញុំសួរថាហេតុអីបានជាខុសគេគាត់ថាកិច្ចការខ្លះខ្ញុំមិនអាចធ្វើដូចគេបានដូច្នេះកិច្ចការដែលខ្ញុំមិនអាចធ្វើដូចគេបានគេហៅខ្ញុំថាគ្រឹះបោសតខុសគេហើយខ្ញុំសួរគាត់ថាតើបើអ្នកគិតថាអ្នកខុសគេនោះតើខុសគេវាទៅជាអាក្រក់ខុសគេឬក៏ទៅជាល្អខុសគេគាត់ថាល្អខុសគេពីព្រោះគេធ្វើអ្វីដែលខ្ញុំគិតថាវាមិនល្អហើយខ្ញុំមិនធ្វើអ្វីទាំងអស់នោះទេអញ្ចឹងគេថាខ្ញុំខុសគេខ្ញុំថាបើខុសគេល្អសុខចិត្តឲ្យខុសគេចុះកុំឲ្យខុសគេមិនខុសគេតែអាក្រក់មិនអញ្ចឹងទេដូច្នេះជួនកាលយើងចាប់ផ្ដើមរស់នៅក្នុងជីវិតរបស់យើងគឺជាយើងពេលដែលយើងជល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងរស់នៅក្នុងជីវិតស្របតាមព្រះបន្ទូលរបស់ព្រះអង្គយើងមិនរស់នៅក្នុងជីវិតស្របតាមអ្វីដែលមនុស្សធ្លាប់ធ្វើឬក៏លោកីយ៍នេះទេពីព្រោះហេតុអីពីព្រោះយើងជាពុនទីក្រុងនៅលើកំពូលភ្នំយើងជាចង្គៀងដែលបំភ្លឺទៅដល់មនុស្សទាំងអស់ដើម្បីឲ្យគេដឹងថាអ្វីដែលល្អនិងអ្វីដែលអាក្រក់អាមែនដូច្នេះយើងដឹងហើយថាក្រុមជំនុំជីវិតថ្មីទទួលបានពាក្យសរសើរជាច្រើនពីបណ្ដាជននៅពេលដែលគេឮអំពីលោកអ្នកទាំងគ្នាគេឃើញអំពីបងប្អូនរបស់យើងដែលចេញពីក្រុមជំនុំជីវិតថ្មីគេសរសើរថាជាមនុស្សដែលល្អល្អដោយសារអីដោយសារតែលោកអ្នករស់នៅលើកំពូលភ្នំដោយសារតែលោកអ្នកបង្ហាញអំពីពន្លឺល្អទៅដល់ជីវិតរបស់ពួកគេផ្ទាល់ដូច្នេះយើងសូមឲ្យលោកអ្នកនៅតែបន្តរស់បែបនេះតទៅទៀតអាមែនដូច្នេះនៅក្នុងបទកាពីថាប្រាថ្នាចង់បានទឹកដោះសុទ្ធគឺមានន័យថាគ្រឹះបរិស័ទពេលដំបូងបំផុតដែលយើងចម្រើនឡើងគឺយើងកើតជាថ្មីក្នុងសេចក្តីសង្គ្រោះប៉ុន្តែមិនមែនគ្រាន់តែកើតជាថ្មីនៅក្នុងសេចក្តីសង្គ្រោះទៅប៉ុណ្ណេះយើងចង់ចម្រើនឡើងនៅក្នុងសេចក្តីសង្គ្រោះរបស់យើងដែរដូច្នេះម្នាក់ត្រូវតែប្រាថ្នាចង់បានព្រះបន្ទូលពាក្យថាប្រាថ្នាចង់បានគឺពាក្យមួយដែលយើងហៅថាសង្វាតចង់បានមែនទែននៅក្នុងជីវិតរបស់យើងគឺធ្វើមិនឲ្យបានវាចូលមកក្នុងជីវិតរបស់យើងផ្ទាល់មិនមែនគ្រាន់ថាខ្ញុំចង់បានបើបានហើយក៏បានបើមិនបានក៏ហីទៅនៅទេប៉ុន្តែយើងពិតជាសង្វាតយើងពិតជាទៀមទាចង់បានវាមកក្នុងជីវិតរបស់យើងផ្ទាល់នេះគឺជាពាក្យដែលបកប្រែដើមគឺចង់បានខ្លាំងបំផុតមិនមែនគ្រាន់តែចង់បានតិចតែចង់បានខ្លាំងបំផុតគ្រឹះបោសាត់គួរតែចង់បានខ្លាំងបំផុតដូចជាទេរក់ដែលពេលវាឃ្លានទឹកដោះវាស្រែកយំមិនអញ្ចឹងទេស្រែកយំរហូតដល់ម្ដាយរបស់វាចាប់ផ្ដើមយកទឹកដោះមកឲ្យវាបើយើងក៏ចង់បានព្រះបន្ទូលរបស់ព្រះខ្លាំងដូច្នោះដែរយើងមិនមែនគ្រាន់តែចង់បានលេងប៉ុណ្ណោះទេពីព្រោះហេតុអីពីព្រោះយើងចង់ចម្រើនឡើងនៅក្នុងដំណាក់របស់ព្រះយើងចង់ចម្រើនឡើងស្របតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់យើងចង់ចម្រើនឡើងជាគ្រឹះបោសាត់មួយដែលត្រឹមត្រូវជាគ្រឹះបោសាត់មួយដែលពិតជាស្រស់ស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងមើលនៅក្នុងសភៅកិច្ចការយើងមើលអំពីការផុសផុលដែលមាននៅក្នុងសភៅកិច្ចការយើងមើលក្នុងបើយើងសិក្សាពីសភៅកិច្ចការទីជំពូកទី2និយាយអំពីបន្ទាប់ពីថ្ងៃបុណ្យទី50មិនអញ្ចឹងទេ
ពេលដែលលោកពេត្រុសនិងសិស្សនិងសាវកផ្សេងទៀតបានជំនួយនៅក្នុងព្រះវិញ្ញាណដ៏ពិសិដ្ឋនៅពេលនោះព្រះជាម្ចាស់បានធ្វើការយ៉ាងអស្ចារ្យនៅក្នុងជីវិតរបស់លោកពេត្រុសមនុស្ស 3,000 អ្នកជាងបានចាប់ផ្ដើមជឿលើព្រះអង្គប៉ុន្តែអ្វីដែលគេជឿវាជាការដែលប្រសើរប៉ុន្តែបើយើងមើលកំខកំពីចុងក្រោយនៃក្នុងសភុកិច្ចការចម្ពុះទី2ទើបជាចំណុចសំខាន់ដែលយើងគួរតែសិក្សាពីកិច្ចការទាំងអស់នោះឯងនៅក្នុងកិច្ចការចម្ពុះទី2ខទី2ខទី46និង47ខទី46បានចែងថារៀងរាល់ថ្ងៃពួកគេរួមចិត្តគំនិតគ្នាព្យាយាមចូលព្រះវិហារធ្វើពិធីកាច់នំប៉័ងតាមផ្ទះព្រមទាំងបរិភោគអាហារជាមួយគ្នាយ៉ាងសប្បាយរីករាយនិងមានចិត្តស្មោះសរផងគេនាំគ្នាសរសើរដំកើងព្រះជាម្ចាស់ហើយប្រជាជនទាំងមូលគោរពរាប់អានគេទាំងអស់គ្នាព្រះជាម្ចាស់បន្ថែមចំនួនអស់ចំណែកបន្ថែមចំនួនអ្នកដែលព្រះអង្គបានសង្គ្រោះមកក្នុងក្រុមគេជារៀងរាល់ថ្ងៃនៅក្នុងបទគម្ពីរបានចែងថាពួកគេបន្ទាប់ពីពួកគេទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់ហើយជាព្រះសង្គ្រោះរបស់ពួកគេពួកគេព្យាយាមចូលព្រះវិហាររួមចិត្តគំនិតគ្នាដើម្បីចូលព្រះវិហារតើពួកគេចូលធ្វើអីចូលដើម្បីថ្វាយបង្គំព្រះអង្គចូលដើម្បីសិក្សាព្រះមន្ទូលព្រះអង្គចូលដើម្បីរួមរស់ជាមួយនឹងគ្រឹះបោសត្វផ្សេងទៀតស្អាងគ្នាទៅវិញទៅមកចូលដើម្បីរួមប្រកបជីវិតជាគ្រឹះបោសត្វនៅក្នុងព្រះវិហារនោះឯងដូច្នេះគេរួមចិត្តគំនិតគ្នាចូលព្រះវិហារនេះគឺជាសកម្មភាពនៃក្រុមជំនុំដំបូងដែលគេធ្វើនោះឯងគេធ្វើពិធីកាច់នំប៉័ងនៅតាមផ្ទះព្រមទាំងបរិភោគអាហារជាមួយគ្នាយ៉ាងសប្បាយរីករាយដោយចិត្តស្មោះសរផងដូច្នេះយើងមើលអំពីគ្រឹះបោសត្វដំបូងដែលគេធ្វើនៅក្នុងពេលដែលគេចាប់ផ្ដើមជឿព្រះអង្គគេសង្វាតចង់បានព្រះជាម្ចាស់គេសង្វាតចង់បានចង់ធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គគេចង់កសាងក្រុមជំនុំរបស់គេយ៉ាងរឹងមាំនៅពេលដែលគេចាប់ផ្ដើមជឿព្រះអង្គផ្ទាល់អញ្ចឹងហើយបានគេរួមចិត្តគំនិតគ្នាគេចូលព្រះវិហារជារៀងរាល់សប្ដាហ៍ដើម្បីថ្វាយបង្គំព្រះអង្គដើម្បីសិក្សាព្រះអង្គគេចូលដោយចុះសម្រុងគ្នាគេចូលដោយបបួលគ្នាដើម្បីឲ្យអាចរួបរួមជាមួយគ្នានៅក្នុងព្រះវិហារបានដូច្នេះគេចង់ឃើញអំពីសិរីល្អរបស់ព្រះដែលមាននៅក្នុងដំណាក់របស់ផាំងត្រង់ផ្ទាល់នោះឯងហើយនេះគឺជាគ្រឹះបោសាត់ដំបូងបំផុតដែលគេធ្វើនៅសម័យនោះឯងប៉ុន្តែយើងសម្លឹងមើលថាតើស្អីដែលធ្វើឲ្យព្រះជាម្ចាស់តាក់ទាញមនុស្សផ្សេងទៀតឲ្យចូលមកក្នុងព្រះដំណាក់របស់ព្រះអង្គការចូលវិហាររបស់គេការថ្វាយបង្គំព្រះដែលនៅក្នុងព្រះវិហារឬក៏ការដែលពួកគេសិក្សាព្រះបន្ទូលនិងរួមប្រកបជាមួយគ្នាអ្វីដែលធ្វើឲ្យព្រះអង្គបានប៉ះពាល់ទៅដល់អ្នកដតីផ្សេងទៀតបំផ្លាស់បំផ្លោបើយើងមើលនៅក្នុងខទី47បានចែងថាព្រះជាម្ចាស់ចុងនៅខចុងខ42បានចែងថាព្រះជាម្ចាស់ព្រ
ព្រះអម្ចាស់បន្ថែមចំនួនអស់ស្វែងមន្តួនអ្នកដែលព្រះអង្គបានសង្គ្រោះមកក្នុងក្រុមរបស់គេជារៀងរាល់ថ្ងៃមានន័យថាជារៀងរាល់ថ្ងៃមានមនុស្សចាប់ផ្ដើមចូលមកព្រះវិហារមានមនុស្សចាប់ផ្ដើមចម្រើនឡើងនៅក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់តើដោយសារតែការដែលគេថ្វាយបង្គំព្រះអង្គដោយសារតែការដែលពួកគេមកសិក្សាព្រះបន្ទូលដោយសារតែការដែលពួកគេរួមប្រកបជាមួយគ្នាឬដោយសារតែកិច្ចការដែលពួកគេធ្វើនៅក្នុងដំណាក់របស់ព្រះជាម្ចាស់ពួកយើងមើលអំពីការផ្លាស់ប្ដូររបស់មនុស្សយើងទាំងគ្នាយើងអាចមានចំណេះដឹងខ្ពស់យើងអាចមានការគិតល្អភាពឆ្លាតវៃនៅក្នុងជីវិតរបស់យើងផ្ទាល់ទាំងអស់នោះគឺជាអំណោយទានដែលព្រះជាម្ចាស់ប្រទានឲ្យនៅក្នុងជីវិតរបស់យើងផ្ទាល់យើងអរព្រះគុណព្រះអង្គដែលយើងទាំងគ្នាមានប្រាជ្ញាមានចំណេះដឹងមានសមត្ថភាពប៉ុន្តែទាំងអស់នោះมันអាចធ្វើឲ្យយើងជោគជ័យនៅក្នុងជីវិតបានទេឬលក្ខណៈសម្បត្តិរបស់យើងអកប្បកិរិយាដែលយើងមាននៅក្នុងជីវិតរបស់យើងនោះហើយដែលអាចធ្វើឲ្យយើងនោះហើយដែលនាំឲ្យយើងទទួលជោគជ័យនិងទាក់ទាញអ្នកដទៃផ្សេងទៀតឲ្យចូលមករកក្នុងជីវិតរបស់យើងអាមែនដូច្នេះទាំងអស់នោះដែលអាចទាក់ទាញយើងមើលថាតើអ្វីដែលពួកដែលសិស្សដំបូងនោះចាប់បានធ្វើដែលទាក់ទាញប្រហតិរបស់ព្រះជាម្ចាស់នឹងតេទាញមនុស្សផ្សេងទៀតឲ្យចូលមកក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់អកប្បកិរិយាគឺជាចំណុចដ៏សំខាន់ដែលយើងត្រូវគ្នាជាគ្រឹះបរិស័ទត្រូវមានក្នុងកាពីបានចែងថាត្រូវមានចិត្តស្លូតបូតសុភាពរៀបសារចេះគោរពគ្នាទៅវិញទៅមកផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកផ្ដល់សេចក្តីស្រឡាញ់មានចិត្តស្មោះសរចំពោះគ្នាទៅវិញទៅមកនោះគឺជាអកប្បកិរិយាដែលយើងគួរតែមាននៅក្នុងក្រុមនៃគ្រឹះបរិស័ទហើយអនុហើយដែលតាក់ទាញមនុស្សផ្សេងទៀតចូលមកក្នុងក្រុមជំនុំតាក់ទាញប្រហតិរបស់ព្រះជាម្ចាស់ដែលធ្វើការនឹងធ្វើការនៅក្នុងជីវិតរបស់យើងផ្ទាល់តែបើសិនណាជាយើងជាគ្រឹះបរិស័ទដែលច្រឡំខាងមិនចេះគោរពគ្នាមិនមានសេចក្តីស្រឡាញ់មិនមានចិត្តស្មោះត្រង់ក៏มันអាចតាក់ទាញអ្នកដទៃទៀតឲ្យចូលក្នុងជីវិតរបស់យើងដែរអាមែនដូច្នេះចំណុចសំខាន់នេះគឺជាចំណុចសំខាន់ព្រះជាម្ចាស់ត្រូវការឲ្យយើងផ្លាស់ប្រែយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គយើងព្យាយាមអានព្រះបន្ទូលរបស់ព្រះអង្គគឺដើម្បីផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងផ្ទាល់ដើម្បីឲ្យយើងអាចក្លាយទៅជាគ្រឹះបរិស័ទដែលរស់ស្របតាមព្រះបន្ទូលរបស់ព្រះអង្គគឺគ្រឹះបរិស័ទដែលល្អនៅក្នុងជីវិតរបស់យើងគ្រឹះបរិស័ទដែលមានភាពតេទៀងទៅដល់អ្នកផ្សេងទៀតដែលនៅជុំវិញយើងផ្ទាល់ដោយសារតែភាពល្អរបស់យើងផ្ទាល់ជាមើលក្រុមពួកក្រុមជំនុំសម័យដើមគេចាប់ដើមពេលដែលគេចាប់ដើមជឿព្រះអង្គគេព្យាយាមចូលព្រះវិហារពីព្រោះគេដឹងប្រកាសថាដោយសារតែព្រះគុណរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានផ្ដល់សេចក្តីសង្គ្រោះដល់ពួកគេអញ្ចឹងហើយបានជាគេព្យាយាមដើម្បីចូលព្រះវិហារ
ព្យាយាមមកដើម្បីថ្វាយបង្គំព្រះនៅក្នុងព្រះដំណាក់របស់ព្រះអង្គដោយសារតែគេបង្ហាញអំពីការដឹងគុណដល់ព្រះជាម្ចាស់ដែលព្រះអង្គបានប្រទានសេចក្តីសង្គ្រោះដល់ពួកគេយើងដឹងហើយថាព្រះយេស៊ូវគ្រីស្ទបានសោយទីវង្គតនៅលើឈើឆ្កាងក៏ព្រោះតែអំពើបាបរបស់យើងផ្ទាល់ដែលយើងទាំងអស់គ្នាមិនបានបង់ថ្លៃសោះសម្រាប់លួសអំពើបាបនៅក្នុងជីវិតរបស់យើងប៉ុន្តែព្រះយេស៊ូវគ្រីស្ទបានសោយទីវង្គតនៅលើឈើឆ្កាងដើម្បីយើងទាំងអស់គ្នាអាមែនតើយើងគួរតែដឹងគុណដល់ព្រះអង្គដែរអត់យើងគួរតែដឹងគុណទៅដល់ព្រះយេស៊ូវគ្រីស្ទពីព្រោះតែការដែលព្រះអង្គបានធ្វើសម្រាប់ជីវិតរបស់យើងផ្ទាល់ហើយនោះគឺជាលក្ខណៈសម្បត្តិដ៏ល្អដែលមាននៅក្នុងគ្រឹះបរិស័ទផ្ទាល់យើងដឹងគុណអំពីអ្វីដែលព្រះជាម្ចាស់ធ្វើសម្រាប់យើងផ្ទាល់អញ្ចឹងហើយបានជាយើងមិនបោះបង់ចោលព្រះដំណាក់របស់ព្រះអង្គផ្ទាល់ដោយសារតែយើងដឹងគុណដល់ព្រះជាម្ចាស់ទី2គេរីករាយនៅក្នុងការថ្វាយបង្គំព្រះអង្គហើយយើងសរសើរក្រុមជំនុំជីវិតថ្មីរបស់យើងពេលដែលយើងថ្វាយបង្គំយើងឃើញលោកអ្នកឃើញក្មៃក្មៃលោតរាំមិនយ៉ាងណាដោយអីដោយអំណរអាមែនអាមែនណាយើងមិនចង់ថ្វាយបង្គំព្រះអង្គដោយទុកព្រួយនោះទេពីព្រោះការថ្វាយបង្គំព្រះអង្គវានាំមកនៅអំណរមិនមែននាំមកនៅទុកព្រួយទេហើយបើយើងថ្វាយបង្គំព្រះអង្គដោយនាំមកនៅទុកព្រួយប្រហែលជាបរិយាកាសនឹងคล้ายទៅជាពិធីបុណ្យអញ្ចឹងហ៎បរិយាកាសដែលរីករាយនឹងคล้ายទៅពិធីបុណ្យយើងចង់រំថ្វាយបង្គំព្រះអង្គដោយអំណរដោយពេញទៅដោយព្រះវិញ្ញាណដ៏សុទ្ធដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់យើងចង់សរសើរព្រះអង្គដែលចេញពីដួងចិត្តរបស់យើងអស់ពីកម្លាំងរបស់យើងអស់ពីសំឡេងរបស់យើងអស់ពីកាយវិការរបស់យើងពីព្រោះនេះគឺជាការថ្វាយបង្គំដែលចេញពីដួងចិត្តរបស់យើងផ្ទាល់ហើយក្រុមជំនុំជីវិតថ្មីលោកអ្នកទាំងគ្នាថ្វាយបង្គំល្អមែនទែនណាយើងថ្វាយបង្គំទោះបីជាយើងហូរទឹកភ្នែកពេលយើងនេះយើងច្រៀងប៉ុន្តែហូរទឹកភ្នែកដោយអំណរអាមែនដោយអំណរមិនមែនហូរភាសាខ្មែរយើងនិយាយថាពេលខ្លះពេលដែលយើងព្រួយយើងយំមែនអត់ចុះពេលយើងអយើងយំដែរហ៎ហើយនេះជាលក្ខណៈរបស់យើងយើងយំមិនមែនដោយសារយើងព្រួយតែយើងមានអំណរជួនកាលយើងមើលឃើញប៉ុស្តិ៍ទួដែលគេចាក់រកបងប្អូនអញ្ចឹងហ៎ស្រាប់តែម្នាក់រកឃើញបងប្អូនមកហើយយើងគួរតែសប្បាយចិត្តឲ្យលោតកញ្ឆេងបែរជាយំហ៊ូយំនៅក្នុងទួប៉ុន្តែគាត់មិនមែនយំដោយសារព្រួយតែយំដោយសារអំណរគាត់បាយបងប្អូនគាត់ជួហើយប៉ុន្តែឥឡូវហ្នឹងគាត់រកឃើញគាត់សប្បាយចិត្តមែនទែនសប្បាយចិត្តក៏យំទុកព្រួយក៏យំប៉ុន្តែយំមួយយំរំភើបយំមួយយំឈឺចាប់អញ្ចឹងដូច្នេះយើងមិនចង់យំឈឺចាប់ទេយើងយំរំភើបអកប្បកិរិយារបស់គេគឺពួកគេបង្ហាញពីអកប្បកិរិយាសប្បាយនៅពេលដែលគេសិក្សាព្រះបន្ទូលរបស់ព្រះអង្គយើងចង់ឲ្យគ្រឹះបរិស័ទរបស់យើងស្រឡាញ់ព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងហ៎ស្រឡាញ់ព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យព្រះបន្ទូលអាចដុះនៅក្នុងជីវិតរបស់យើងពេលដែលលោកយូស្វេបានចេញទៅព្រះជាម្ចាស់ផ្ដាំថាម៉េចត្រូវអានទន្ទិញខគម្ពីរឲ្យចាំចានៅលើថ្ងាសរបស់អ្នក
សរសេរបិទនៅដៃរបស់អ្នកណាចារនៅដួងចិត្តរបស់អ្នកដើម្បីឲ្យគ្រប់ទីកន្លែងដែលអ្នកទៅអ្នកចាំពីបទកម្ពីនោះហើយយើងនឹងប្រទានជ័យជំនះដល់អ្នកពីព្រោះហេតុអីពីព្រោះតែអ្នកធ្វើតាមអ្វីដែលយើងបានចែងទុកសម្រាប់អ្នករាល់គ្នាដូច្នេះគេសិក្សាព្រះបន្ទូលដោយអំណរគេសប្បាយនៅក្នុងការសិក្សាព្រះបន្ទូលហើយពេលណាដែលលោកអ្នកសិក្សាព្រះបន្ទូលដោយអំណរអ្នកដតីផ្សេងទៀតសម្លឹងមើលឃើញអ្នកគេចង់សិក្សាព្រះបន្ទូលដែរតែបើលោកអ្នកសិក្សាព្រះបន្ទូលដោយធុញទ្រាន់អ្នកដតីចូលមកក៏ធុញទ្រាន់ដែរគេអត់ចូលរួមជាមួយលោកអ្នកទាំងគ្នាដូច្នេះយើងសិក្សាព្រះបន្ទូលដោយអំណរមានក្រុមជំនុំមួយគេសិក្សាព្រះបន្ទូលដោយអំណរខ្ញុំតរខ្ញុំទៅចែកចាយនៅក្រុមជំនុំនោះហើយខ្ញុំក៏បើកថាទៅម៉ាថាយជំពូកទី5គេចុចចុចចុចខទី7ម្នាក់ឡើងខ្ញុំឡើងហើយប្រណាំងគ្នាអានពីព្រោះហេតុអីគេចង់អានព្រះបន្ទូលខ្ញុំសួរថាហេតុអីបានចង់បានប្រណាំងគ្នាមកម៉េចគេថាខ្ញុំចង់អានព្រះបន្ទូលពីព្រោះពេលដែលខ្ញុំប្រកាសព្រះបន្ទូលព្រះអង្គខ្ញុំមានអំណរនៅក្នុងចិត្តរបស់ខ្ញុំអាមែនខ្ញុំមានអំណរពេលដែលខ្ញុំប្រកាសព្រះបន្ទូលព្រះអង្គដូច្នេះគេសិក្សាព្រះអកប្បកិរិយារបស់គេគេសិក្សាព្រះបន្ទូលដោយអំណរមនុស្សដទៃផ្សេងទៀតឃើញពួកគេអ៊ូអរឃើញពួកគេសប្បាយពេលដែលគេសិក្សាព្រះបន្ទូលពួកគេចង់ចូលរួមសិក្សាព្រះបន្ទូលរបស់ព្រះអង្គជាមួយគេដែរគេរស់ដោយសេចក្តីស្រឡាញ់ក្រុមជំនុំពីដើមគេចែករំលែកជាមួយគ្នាទៅវិញទៅមកគេលះបង់សម្រាប់គ្នាទៅវិញទៅមកពីព្រោះគេដឹងប្រកបថាពេលដែលគេឲ្យកាន់តែច្រើនព្រះប្រទានពរឲ្យគេកាន់តែច្រើនដែរគេជឿលើព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ហើយអស់អ្នកណាដែលជឿអ្នកនោះនឹងទទួលបានអញ្ចឹងណាដូច្នេះគេមានអំណរគេរស់ដោយសេចក្តីស្រឡាញ់គេរស់ដោយអំណរនៅក្នុងជីវិតរបស់គេផ្ទាល់មើលយើងមិនមែនជាគ្រឹះបោសាត់ដែលកើតទុកជារៀងរាល់ថ្ងៃតើយើងទាំងអស់គ្នាដែលមានបញ្ហានៅក្នុងជីវិតដែរអត់ដែលមានបញ្ហានៅក្នុងជីវិតប៉ុន្តែយើងមានព្រះគុណរបស់ព្រះជាម្ចាស់ជួនកាលយើងឆាប់ដើមបកប្រែពាក្យព្រះគុណយើងគិតពេលដែលយើងគិតអំពីព្រះគុណយើងគិតថាព្រះអង្គនឹងសង្គ្រោះខ្ញុំចេញពីការអាក្រក់គ្រប់បែបយ៉ាងដែលខ្ញុំធ្វើនោះគឺជាការដែលពិតជារឿងដែលត្រឹមត្រូវប៉ុន្តែព្រះគុណមានន័យថាព្រះអង្គនឹងជួយអ្នកនៅពេលដែលអ្នកចង់ដើរចេញពីកន្លែងនោះឯងយល់អត់មានន័យថាពេលណាដែលអ្នកធ្វើអ្វីមួយហើយអ្នកពិតជាធ្វើខុសអ្នកចង់កែប្រែព្រះគុណរបស់ព្រះនឹងលើកអ្នកចេញពីកន្លែងនោះឯងហ៎ព្រះគុណរបស់ព្រះអង្គនឹងជួយអ្នកឲ្យអ្នកអាចផ្លាស់ប្រែបានព្រះគុណរបស់ព្រះនឹងជួយអ្នកឲ្យអ្នកអាចឈរបាននៅក្នុងជីវិតរបស់អ្នកយើងកំប្រើព្រះគុណសំដៅទៅលើអំណោយ free សំដៅទៅលើអំណោយ free មានន័យថាទោះបីខ្ញុំធ្វើខុសព្រះអង្គលើកលែងទោសឲ្យខ្ញុំធ្វើខុសបន្តទៀតណាវាពិតណាស់ព្រះគុណរបស់ព្រះពេលដែលអ្នកធ្វើខុសព្រះអង្គលើកលែងទោសឲ្យអ្នកប៉ុន្តែព្រះអង្គចង់ឲ្យអ្នកផ្លាស់ប្រែដោយសារតែការលើកលែងទោសនោះឯងព្រះអង្គចង់ទុកឱកាសឲ្យអ្នកអាចឈរឡើងវិញបាន
កែប្រែរបស់អង្គហើយអាចងើបឈរឡើងវិញបានព្រះអង្គមិនចង់បំបិតផ្លូវឲ្យអ្នកចប់តែត្រឹមនឹងទេនោះដែលយើងហៅថាប្រគុណរបស់ព្រះជាម្ចាស់កុំច្រឡំថាជារបស់ហ្វ្រីដែលលោកអ្នកទាំងអស់គ្នានៅតែបន្តធ្វើការទាំងអស់នោះហើយគិតថានោះគឺជាប្រគុណដ៏ហ្វ្រីសម្រាប់នឹងឯងមានបរិសម្នាក់ថាគេចាប់ដើមសួរអំពីអ្នកដែលសួរអ្នកជឿព្រះយេស៊ូវគ្រីស្ទហើយគេមកដល់គេសួរថាតើព្រះយេស៊ូវគ្រីស្ទពិតជាល្អមែនណាថាល្អព្រះអង្គពិតជាគ្រូសង្គ្រោះពេលដែលយើងប្រព្រឹត្តអំពើបាបមែនណាថាបាទព្រះអង្គពិតជាសង្គ្រោះមែនបើអញ្ចឹងខ្ញុំនឹងទៅធ្វើចោលហើយគេពេលដែលខ្ញុំធ្វើចោលគេចាប់បានព្រះអង្គសង្គ្រោះខ្ញុំដែរថាបាទព្រះអង្គសង្គ្រោះអញ្ចឹងខ្ញុំទៅលួចម្ដងទៀតហើយមកវិញហើយព្រះអង្គសង្គ្រោះដែរថាបាទព្រះអង្គសង្គ្រោះណាព្រះអង្គពិតជាមានប្រគុណសម្រាប់សង្គ្រោះអ្នកប៉ុន្តែប៉ូលីសមិនមានប្រគុណទេអីចេះអ្នកត្រូវជាប់គុកណាវាផ្ទះដៃឲ្យប៉លិសឲ្យព្រះអង្គអូខេពេលដែលខ្ញុំស្ដាប់សំឡេងសំដាប់សំនួររបស់អ្នកសួរហើយខ្ញុំពិតជាភ្ញាក់ផ្អើលមែនទែនណាគាត់គិតថាប្រគុណគឺគាត់អាចធ្វើអ្វីបានទាំងអស់ដោយសារតែប្រគុណនោះឯងប្រគុណគឺជាឱកាសដើម្បីឲ្យយើងអាចងាកចេញពីការអាក្រក់នោះបានមែនអត់បាទអានោះគឺជាចំណុចសំខាន់មិនមែនប្រគុណទំយើយើងឲ្យយើងធ្វើអ្វីៗទាំងអស់ដែលអាក្រក់នោះទេប្រគុណគឺជាឱកាសដែលទុកឲ្យយើងអាចងាកចេញពីការអាក្រក់ដែលយើងប្រព្រឹត្តបាទនេះគឺជាប្រគុណដែលព្រះជាម្ចាស់មានសម្រាប់យើងផ្ទាល់ព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាអាចមានឱកាសនឹងការផ្លែដូច្នេះគេរស់ដោយអំណរនៅក្នុងជីវិតរបស់គ្រឹះបរិស័ទពីដើមតើគេមានបញ្ហាដែរអត់គេមានបញ្ហានៅក្នុងជីវិតក៏ប៉ុន្តែគេដឹងប្រកបថាព្រះជាម្ចាស់គឺជាអ្នកដែលគ្រប់គ្រងនៅលើអ្វីៗទាំងអស់ដូច្នេះគេអាចរស់ដោយអំណរដោយសារតែគេមានព្រះជាម្ចាស់អាមែនគឺរស់ដោយមានសេចក្តីសង្ឃឹមពីព្រោះអ្នកដែលអត់មានព្រះគេរស់អត់មានសេចក្តីសង្ឃឹមទេគេតែងតែបាត់បង់សេចក្តីសង្ឃឹមនៅក្នុងជីវិតរបស់គេដោយសារអីដោយសារតែពេលដែលគេដួលចុះគ្មាននរណាម្នាក់ទុកឱកាសឲ្យគេងើបឡើងទេគ្មាននរណាម្នាក់ជួយលើកគេឡើងទេដូច្នេះគេរស់ដោយគ្មានសេចក្តីសង្ឃឹមប៉ុន្តែយើងរស់ដោយមានព្រះជាម្ចាស់គឺយើងរស់ដោយសេចក្តីសង្ឃឹមរស់ជាឧទាហរណ៍គឺបងសាត់ដើមគេរស់ជាឧទាហរណ៍ទៅដល់សហគមន៍របស់ពួកគេផ្ទាល់បង្ហាញអំពីភាពល្អរបស់គ្រឹះបងសាត់ហើយយើងសរសើរសម្រាប់លោកអ្នកទាំងអស់គ្នាមិននិយាយបញ្ចាយបញ្ចើអីទេគឺលោកអ្នកទាំងអស់គ្នាល្អមែនទែនក្មេងៗល្អអំពីការរស់ជាឧទាហរណ៍ទៅដល់មនុស្សទាំងអស់ដែលនៅជុំវិញមុនពេលដែលមនុស្សទាំងអស់យើងដឹងប្រកាសថាយើងចង់នាំពួកគេឲ្យទៅរកព្រះយេស៊ូវគ្រីស្ទមែនអត់យើងចង់នាំមនុស្សទាំងអស់ឲ្យទៅរកព្រះយេស៊ូវគ្រីស្ទប៉ុន្តែមុនពេលដែលគេសម្លឹងមើលឃើញព្រះយេស៊ូវគ្រីស្ទគេសម្លឹងទៅយើងទាំងអស់គ្នាពីព្រោះយើងជាអ្នកដែលនាំគេទៅរកព្រះយេស៊ូវគ្រីស្ទហើយបើអញ្ចឹងពេលដែលគេសម្លឹងមើលទៅមិនទាន់ឃើញព្រះយេស៊ូវផងគេសម្លឹងមើលឃើញយើងបាត់ហើយមែនអត់ដូច្នេះពេលដែលគេចាប់ផ្ដើមសម្លឹងមើលឃើញយើងហើយទើបបានគេឃើញអំពីព្រះយេស៊ូវគ្រីស្ទ
គឺសេចក្តីសេចក្តីល្អដែលយើងជាគ្រឹះរបស់សត្វនោះមានទៅបានគេសម្លឹងមើលទៅឃើញព្រះយេស៊ូវគ្រីស្ទល្អប៉ុន្តែបើយើងគិតថាជួងកាលយើងជាគ្រឹះរបស់សត្វយើងប្រាប់ថាមិនបាច់មើលខ្ញុំឯងមើលព្រះយេស៊ូវគ្រីស្ទហើយគេសួរថាចុះឲ្យខ្ញុំមើលព្រះយេស៊ូវគ្រីស្ទមិនឃើញបើខ្ញុំដើរតាមក្រោយអ្នកហ្នឹងអ្នកនៅមុខខ្ញុំហើយបាំងអ្នកតែខ្ញុំមើលព្រះយេស៊ូវគ្រីស្ទមិនឃើញណាគេមើលឃើញអំពីលោកអ្នកទាំងគ្នាដូច្នេះលោកអ្នកត្រូវរស់ជាអតិហោល្អសម្រាប់ពួកគេផ្ទាល់មិនចឹងទេដើម្បីឲ្យគេមើលឃើញព្រះយេស៊ូវគ្រីស្ទគឺជាព្រះដ៏ល្អនៅក្នុងជីវិតរបស់ពួកគេផ្ទាល់ដូច្នេះនេះគឺជាអ្វីដែលមាននៅក្នុងនិមិត្តរបស់យើងផ្ទាល់លោកអ្នកចាំពីនិមិត្តនៃក្រុមជំនុំជីវិតថ្មីទៅអត់ដាំក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីមួយដ៏ធំនៅក្នុងទីក្រុងភ្នំពេញដែលជាឥទ្ធិពលវិជ្ជមានលើវិស័យចឹងហ៎ដូច្នេះដាំក្រុមជំនុំជីវិតថ្មីមួយដ៏ធំក្រុមជំនុំយើងធំនៅបាទធំហើយប៉ុន្តែធំល្មមមិនតាន់ធំមែនតែនទេណាយើងចង់ឲ្យធំមែនតែនឥឡូវនឹងធំល្មមមកនៅថែមបន្តិចទៀតឲ្យធំមែនតែនចឹងហ៎ដូច្នេះដាំក្រុមជំនុំជីវិតថ្មីមួយដ៏ធំនៅក្នុងទីក្រុងភ្នំពេញដែលជាឥទ្ធិពលវិជ្ជមានលោកអ្នកស្គាល់អំពីឥទ្ធិពលវិជ្ជមានដែរអត់ជាឥទ្ធិពលវិជ្ជមានឲ្យមនុស្សទាំងអស់ចង់ឃើញពេលដែលឃើញក្រុមជំនុំជីវិតថ្មីឃើញលោកអ្នកទាំងគ្នាគេថាវ៉ៅអស្ចារ្យមែនទែនអញ្ចឹងហ៎ពួកគេគឺជាមនុស្សដែលល្អគួរទុកចិត្តបានគួរតែជ្រើសរើសចូលក្រុមហ៊ុនរបស់ពួកគេដើម្បីធ្វើការពីព្រោះហេតុអីពីព្រោះតែឥទ្ធិពលវិជ្ជមានរបស់លោកអ្នកទាំងគ្នាសូមឲ្យលោកអ្នកទាំងគ្នាបានបង្ហាញអំពីការនោះទៅដល់ជីវិតរបស់ពួកគេផ្ទាល់លើវិស័យសាសនាយើងមិនគ្រប់គ្រងទេជាឥទ្ធិពលមិនមែនគ្រប់គ្រងណាកុំច្រឡំពាក្យថាគ្រប់គ្រងណាជាឥទ្ធិពលមានន័យថាយើងនឹងធ្វើជាគំរូសម្រាប់ពួកគេផ្ទាល់ឲ្យពួកគេឃើញថាយើងជាគ្រឹះបរិស័ទដែលល្អនៅក្នុងសហគមន៍នោះឯងលើការអប់រំបើគេប្រឡងមើលព្រះយងយើងក៏មើលណាអីចឹងណាយើងចេះឥទ្ធិពលវិជ្ជមានលើការអប់រំមិនចឹងទេមានន័យថាយើងជាកូនសិស្សដែលល្អខំប្រឹងសិក្សាចឹងទេបាទមកទៀងម៉ោងគ្រូដាក់លំហាត់ឲ្យធ្វើខំប្រឹងធ្វើខ្ញុំចាំពេលមួយហើយគូក្បាលខ្ញុំជួងកាលបន្ទាប់ពីបញ្ហារបបបល័យពុទ្ធសាសន៍មកគូក្បាលខ្ញុំមានបញ្ហាខ្ញុំដំបូងបំផុតប្រកែកមតិមតិប៉ុន្តែក្រោយមកអាគូក្បាលហ្នឹងវាលែងប្រកែកដោយសារវាគាំងណាហើយថ្ងៃមួយពេលដែលខ្ញុំសិក្សាលំហាត់មួយអំពីចរន្តអកេសនីខ្ញុំចង់ដេម៉ង់ត្រេអំពីចរន្តដែលលោកចរន្តណាហើយគេដេម៉ង់ត្រេតាមសភៅតាមលំហាត់មួយយើងហៅថាសមីការ differential ហើយខ្ញុំអង្គុយមើលមើលគេឲ្យដាក់គេដេម៉ង់ត្រេហើយគេឲ្យមើលហើយមើលចម្លើយគេហើយមើលមិនយល់មើលអ្ហ្មិចមើលមិនយល់ហើយខ្ញុំអង្គុយតាំងពីប្រលប់រហូតដល់កណ្ដាលយប់ខ្ញុំមើលប្រហែលជា20ដងជាងមើលចុះមើលឡើងអង្គុយមើលដល់ទីបំផុតថាអាតាមពិត
អញ្ចឹងសោះណាអាអញ្ចឹងសោះហ្នឹងអត់តន់យល់មែនទេណាបាទទី20ខ្ញុំគិតថា22 23ដងបានខ្ញុំចាប់ផ្ដើមយល់ពីលំហាត់នោះឯងប៉ុន្តែមើលដំបូងអត់យល់មើលអាម៉េចក៏មិនយល់ហាហើយខ្ញុំមើលរហូតដល់ខ្ញុំចាប់ផ្ដើមយល់ហើយពេលព្រលឹមឡើងខ្ញុំចាប់ផ្ដើមយល់ទៅខ្ញុំប្រាប់ទៅគ្រូខ្ញុំថាលោកគ្រូខ្ញុំសួរថាយល់ឬអត់ខ្ញុំថាយល់ខ្ញុំមើល20ដងជាងហ៎ហើយគាត់ឆ្លាតមែនទែនតែគាត់ចង់លើកទឹកចិត្តខ្ញុំគាត់ថាខ្ញុំមើល40ដងហ៎ហាហើយខ្ញុំថាយ៉ាអញ្ចឹងគាត់បើខ្ញុំមើល20ដងជាងគាត់មើល40ដងប៉ុន្តែតាមពិតគាត់ចង់លើកទឹកចិត្តខ្ញុំចង់ឲ្យខ្ញុំខំមើលថែមទៀតហ្នឹងហើយដូច្នេះអឺដោយចាំព្រះគម្ពីរក៏ចឹងដែរបើសិនណាជាលោកអ្នកមើលខគម្ពីរមិនយល់មើលឲ្យបាន20ដងយល់អត់20ដងលោកអ្នកនឹងយល់ជឿដែរអត់បាទលោកអ្នកមិនជឿសាកមើលទៅណាលោកអ្នកមើលមកចម្ពោះហ្នឹងហើយលោកអ្នកមើលមិនយល់មើលឯងមើល20ដងដូចខ្ញុំលោកអ្នកនឹងយល់អត្តន័យពិតប្រាកដណាចំណុចទី3មានឥទ្ធិពលទៅលើនយោបាយមានន័យថាយើងជះទោះបីជាលោកអ្នកទាំងអស់គ្នាធ្វើការនៅក្នុងជួររដ្ឋាភិបាលប៉ុន្តែជាមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់អញ្ចឹងណានៅពេលនោះលោកអ្នកនឹងជាឥទ្ធិពលវិជ្ជមានទៅលើជួររដ្ឋនយោបាយលើសង្គមលើតំណែងតំណងសង្គមលើជំនួយលើកីឡាសិល្បៈនិងប្រព័ន្ធសັບផ្សាយនៅក្នុងសង្គមយើងចង់ឲ្យគ្រឹះបោះសានរបស់យើងទាំងអស់គ្នាអាចជាឥទ្ធិពលពីព្រោះជួនកាលយើងចាប់ដើមខ្ញុំនិយាយពីរឿងមួយចុះហើយលោកអ្នកកុំប្រាប់អ្នកណាណារឿងហ្នឹងហើយរឿងបរោះម្នាក់ហើយបរោះនឹងខូចមែនតែនខូចនៅក្នុងស្រុកនោះមហាខូចបកាយលួចបកាយទាំងអស់ប៉ុន្តែថ្ងៃមួយគាត់ឃើញក្មេងម្នាក់លួចគេហើយគាត់ខឹងយ៉ាងខ្លាំងគាត់ចាប់ក្មេងនោះមកហើយវាយក្មេងនោះហើយគាត់ថាឯងមិនគួរធ្វើចោលសោះអញស្អប់ណាស់ចោលប៉ុន្តែគាត់បកាយគាត់ជាយើងហៅថាបកាយលួចជាងអាក្មេងនឹងទៀតប៉ុន្តែដល់ពេលគាត់ឃើញអាក្មេងនឹងវាលួចរបស់គាត់អញ្ចឹងគាត់ខឹងហើយគាត់ស្អប់មែនទេគាត់ថាអញស្អប់ចោលណាហើយមិនក៏មិនប្រឹងហើយលួចគេប៉ុន្តែគាត់នឹងលួចគេដែរដោយសារតែអីគាត់ខឹងក្មេងនោះដោយសារក្មេងនឹងលួចរបស់គាត់ហើយនេះជាបញ្ហាជួនកាលយើងចាប់ដើមអ្វីមនុស្សជាច្រើនគេគិតថាបើសិនណាជាមិនមែនជារបស់ខ្ញុំអានឹងមិនអីទេតែក៏កុំឲ្យតែរបស់ខ្ញុំអញ្ចឹងឯងខ្ញុំគឺល្អគ្រប់លក្ខទាំងអស់យើងចង់ធ្វើការនៅក្នុងជួររដ្ឋាភិបាលគឺធ្វើការដែលល្អបែបនោះឯងគឺឲ្យមនុស្សទាំងអស់អាចមើលឃើញអំពីការល្អដែលមាននៅក្នុងយើងដើម្បីជួយទៅដល់សហគមន៍និងបំផ្លាស់ប្រែសហគមន៍យើងតែងតែស្រែកថាវាអាចយុត្តិធម៌ណាស់សម្រាប់ជីវិតរបស់យើងផ្ទាល់ប៉ុន្តែយើងក៏ចង់ធ្វើការដែលល្អដើម្បីឲ្យមនុស្សទាំងអស់អាចផ្លាស់ប្រែបានការផ្លាស់ប្រែសង្គមជាតិទាំងមូលគឺអាស្រ័យទៅលើយើងទាំងអស់គ្នាអាមែនអាស្រ័យទៅលើយើងទាំងអស់គ្នាក្រុមគ្រួសារតូចសហប្រទេសជាតិទាំងមូលគឺចាប់ផ្ដើមពីក្រុមគ្រួសារដ៏តូចនោះឯងបើគ្មានក្រុមគ្រួសារតូចក៏គ្មានសហគមន៍ទាំងមូលប្រទេសជាតិទាំងមូលដែរដូច្នេះផ្លាស់ប្រែពីយើងទាំងអស់គ្នាហើយយើងនឹងគឺអ្នកណាគឺបងប្អូនក្រុមជំនុំជីវិតថ្មីទាំងមូលអាមែនអាមែនអ
ក្រុមជំនុំផ្នែកបន្ទាប់ទៀតនៃជីវិតរបស់យើងក្រុមជំនុំជីវិតថ្មីភ្នំពេញជាគំរូនិងជាមណ្ឌលផ្ដល់ធនធាននៅក្នុងការដាំក្រុមជំនុំគ្រប់ខេត្តក្រុមជំនុំនៅគ្រប់ខេត្តក្រុងនៃប្រទេសកម្ពុជាដែលមានទស្សនវិស័យនិងមូលដ្ឋានគ្រឹះដូចគ្នាយើងចង់ពង្រីកបរិជាណាចក្ររបស់ព្រះទៅដល់គ្រប់មនុស្សទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជាមិនចឹងទេយើងដឹងប្រកាសថាខ្ញុំដឹងប្រកាសថាខ្ញុំជឿព្រះអង្គពីព្រោះមានមនុស្សម្នាក់ឬមនុស្សមួយក្រុមបានលះបង់ថវិកាលះបង់ពេលវេលាលះបង់កម្លាំងលះបង់ក្រុមគ្រួសារមកដើម្បីជួយខ្ញុំឲ្យជឿព្រះអង្គអាមែនដូច្នេះគេធ្វើអញ្ចឹងដើម្បីឲ្យខ្ញុំអាចឈរនៅកន្លែងនេះឯងហើយយើងដឹងថាយើងទាំងអស់គ្នាក៏បានទទួលការទាំងអស់នោះដោយសារតែមនុស្សផ្សេងទៀតបានលះបង់សម្រាប់ជួយយើងដើម្បីឲ្យយើងអាចក្លាយជាគ្រឹះបរិស័ទដ៏ល្អដូចសពថ្ងៃនេះដែរតែយើងក៏យើងចង់ក្លាយទៅជាអ្នកដែលជួយអ្នកដទៃផ្សេងទៀតឲ្យទៅដូចដែលគេបានជួយយើងផងដែរអាមែនដូច្នេះយើងចង់ឲ្យក្រុមជំនុំរបស់យើងគឺជាមណ្ឌលដែលផ្ដល់ធនធាននៅក្នុងការដាំក្រុមជំនុំយើងចង់ឲ្យមនុស្សទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាគ្រប់បងប្អូនយើងទាំងអស់ទាំងនៅតាមបណ្ដាខេត្តអ្នកដែលនៅចុងមាត់ញោកអញ្ចឹងអ្នកដែលនៅទីដាច់ស្រយាលបានលឺអំពីដំណឹងល្អគឺដោយសារតែលោកអ្នកទាំងអស់គ្នាលោកអ្នកអាចចូលរួមនៅក្នុងកិច្ចការទាំងអស់នោះឯងជាចំណែកនៃការនៃសក្តិអធិដ្ឋានរបស់លោកអ្នកទាំងអស់គ្នាជាចំណែកនៃការលះបង់ចំណាយពេលចេញទៅដើម្បីប្រាប់គេអំពីដំណឹងល្អឬក៏ជាចំណែកនៃថវិកាដែលលោកអ្នកអាចចូលរួមនៅក្នុងការកិច្ចការទាំងអស់នោះនៅក្នុងជីវិតរបស់លោកអ្នកសូមឲ្យយើងបានជាចំណែកនៃសហគមន៍របស់យើងអាមែនសូមឲ្យយើងម្នាក់ម្នាក់បានជាចំណែកនៃសហគមន៍របស់យើងផ្ទាល់កុំឲ្យមានមនុស្សជាច្រើនពីបរទេសមកជាចំណែកនៃសហគមន៍របស់យើងប៉ុន្តែចុះយើងវិញដែលជាជនជាតិខ្មែរតើយើងជាចំណែកនៃសហគមន៍របស់យើងដែរឬអត់ដូច្នេះសូមឲ្យយើងទាំងគ្នាចាប់ផ្ដើមធ្វើជាចំណែកនៃសហគមន៍របស់យើងផ្ទាល់អាមែនកុំឲ្យគេគ្រាន់តែគិតថាគេជាចំណែកពេលណាដែលយើងចាប់ផ្ដើមទាញយកការទាំងអស់នោះយើងនឹងឃើញព្រះធ្វើការនៅក្នុងជីវិតរបស់យើងផ្ទាល់ស្គងយើងនឹងឃើញការផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងផ្ទាល់ក្រុមគ្រួសាររបស់យើងយើងមានចំណែកនៅក្នុងការជួយកសាងក្រុមគ្រួសាររបស់យើងអ្នកដតីគេអាចជួយយើងប៉ុន្តែយើងគឺមានចំណែកធំបំផុតនៅក្នុងការជួយកសាងក្រុមគ្រួសាររបស់យើងផ្ទាល់អាមែនសូមប្រាប់ទៅខ្លួនឯងថាខ្ញុំជាចំណែកក្នុងការកសាងសហគមន៍កម្ពុជាដូច្នេះយើងត្រូវការលោកអ្នកទាំងអស់គ្នាចំណុចចុងក្រោយបញ្ជូនជនជាតិកម្ពុជាធ្វើជាបេសកជននៅក្នុងប្រទេសផ្សេងផ្សេងទៀតហើយនេះគឺជាចំណុចសំខាន់ដែលយើងទាំងអស់គ្នាចង់បានយើងមិនមែនគ្រាន់តែចង់នៅក្នុងប្រទេសកម្ពុជាយើងមិនមែនគ្រាន់តែជាចំណែកក្នុងកម្ពុជាយើងដឹងហើយថាមានបេសកជនជាច្រើនបានបញ្ជូនបេសកជនមានប្រទេសជាច្រើនបានបញ្ជូនបេសកជនមកក្នុងប្រទេសរបស់យើងដើម្បីនាំដំណឹងល្អមកដល់យើងតែយើងក៏ចង់បញ្ជូនជនជាតិកម្ពុជាទៅធ្វើជាបេសកជននៅខាងក្នុងប្រទេសក្រៅដែរមែនអត់យើងចង់ចេញទៅដើម្បីជាចំណែកមួយនៅក្នុងសហគមន៍របស់ពួកគេដែរ
យើងធ្លាប់មានមនុស្សមួយក្រុមបានធ្លាប់លះបង់ថវិកាផ្ទាល់ខ្លួនធ្លាប់លះបង់កម្លាំងរបស់គេឲ្យទៅធ្វើទៅជួយទៅដល់ប្រទេសផ្សេងទៀតពីព្រោះគេចង់បង្ហាញថាកម្ពុជាក៏អាចរួមចំណែកនៅក្នុងព្រះរាជាណាចក្ររបស់ព្រះជាម្ចាស់នៅក្នុងប្រទេសផ្សេងទៀតផងដែរអាមែនអាមែនដូច្នេះយើងក៏ត្រូវការលោកអ្នកទាំងគ្នាជាចំណែកនៅក្នុងការទាំងនេះសូមមើលបន្តទៀតស្លាយបន្តទៀតឥឡូវនេះយើងមានក្រុមជំនុំជាច្រើនដែលនៅតាមបណ្ដាខេត្តទាំងគ្នាបណ្ដាខេត្តរបស់យើងផ្ទាល់យើងមានក្រុមជំនុំចូលទៅដល់15ខេត្តក្រុងហើយនៅក្នុងព្រះរាជាណាចក្របស់ប្រាងហើយមកទៀតយើងឃើញនៅឥឡូវនេះជួនកាលលោកអ្នកអត់បានគិតអំពីអត់គិតដល់អំពីការទាំងនោះឯងក្រុមជំនុំរបស់យើងមានចំនួន311ក្រុមជំនុំឥឡូវនេះក្រុមជំនុំតាមផ្ទះក្រុមជំនុំធំក្រុមជំនុំតូចតូចដែលនៅតាមផ្ទះនោះឯងថាតើក្រុមជំនុំទាំងអស់នោះកើតចេញពីណាមកកើតចេញពីចំណែករបស់លោកអ្នកទាំងអស់គ្នាកើតចេញពីការលះបង់របស់គ្រូកំវិលអ្នកដឹកនាំដែលនៅក្នុងតំបន់នោះឯងយើងមើលឥឡូវនេះថវិកាជាង 50% គឺមកពីក្រុមជំនុំតាមតំបន់របស់គេដែលចេញទៅដាំក្រុមជំនុំថ្មីពួកគេបានលះបង់ដាក់ដង្វាយចេញទៅជាមួយគ្នាដើម្បីទៅដាំក្រុមជំនុំថ្មីថ្មីបើលោកអ្នកទៅមើលបងប្អូនយើងអ្នកដឹកនាំថ្ងៃសៅគេជិះមកអាទិះជួនកាលអាទិះម៉ូតូជួនកាលម៉ូតូ3 4គេចេញលុយខ្លួនឯងខ្ចប់បាយខ្លួនឯងទៅផ្សាយដំណឹងល្អទៅដាំក្រុមជំនុំនៅក្នុងតំបន់ភូមិមួយផ្សេងទៀតដូច្នេះគេរួមចិត្តគំនិតគ្នាដើម្បីពង្រីកបរិជាណាចក្ររបស់ព្រះជាម្ចាស់ហើយគេពិតជាត្រូវការសេចក្តីអធិដ្ឋានរបស់លោកអ្នកទាំងអស់គ្នាគេពិតជាត្រូវការការចូលរួមរបស់លោកអ្នកទាំងអស់គ្នាលោកអ្នកអាចចេញទៅតាមបណ្ដាខេត្តឲ្យសួរថាក្រុមជំនុំជីវិតថ្មីនៅកន្លែងណាឬក៏លោកអ្នកមើលឃើញក្រុមជំនុំជីវិតថ្មីតូចមួយនៅតាមផ្ទះមានគ្នា30-40នាក់ឬ50នាក់ហើយលោកអ្នកសួរថាតើលោកគ្រូមានកម្មវិធីអីខ្លះតើពេលណាដែលលោកគ្រូចេញទៅដើម្បីដាំក្រុមជំនុំផ្សេងទៀតហើយគេនឹងប្រាប់លោកអ្នកទាំងអស់គ្នាតើលោកគ្រូបានលុយពីណាដើម្បីចេញទៅដាំក្រុមជំនុំនោះគេនឹងប្រាប់លោកអ្នកទាំងអស់គ្នាតើគេបានមកពីណាដូច្នេះគេបានលះបង់ជាច្រើននៅក្នុងការពង្រីកបរិជាណាចក្ររបស់ព្រះហើយយើងចង់ឲ្យលោកអ្នកទាំងអស់គ្នាបានចូលរួមចំណែកនៅក្នុងការពង្រីកបរិជាណាចក្ររបស់ព្រះផងដែរអាមែនយើងមានប៉ុន្តែកិច្ចផ្សេងៗថ្នាក់ដើម្បីហ្វឹកហ្វឺនអ្នកដឹកនាំយើងមានសាលាដាំក្រុមជំនុំសាលាហ្វឹកហ្វឺនអ្នកដាំក្រុមជំនុំសាលាអ្នកដឹកនាំថ្នាក់មគ្គទេសជីវិតដូចជាយើងដែលនៅទីក្រុងភ្នំពេញដែរដើម្បីជួយបងប្អូនរបស់យើងដែលនៅតាមបណ្ដាខេត្តឲ្យគេចម្រើនឡើងហើយរឹងមាំទោះបីជាយើងមានធនធានដែលមានកំណត់ប៉ុន្តែយើងនៅតែអាចជួយដល់ពួកគេឲ្យពួកគេអាចចម្រើនឡើងនៅជាមួយយើងផងដែរយើងមានប៉ុនកិច្ចជាច្រើនដែលនៅតាមបណ្ដាខេត្តប៉ុនកិច្ចអភិវឌ្ឍយើងមានជីកដងង
យើងមានឋានៈសិក្សាចំនួនផ្សេងផ្សេងយើងមានជួយទៅដល់ទឹកស្អាតពួកគេហេតុអីបានជាយើងធ្វើកិច្ចការទាំងអស់នោះឯងពីព្រោះយើងចង់រួមចំណែកនៅក្នុងការកសាងសហគមន៍កម្ពុជាយើងចង់មានរួមចំណែកនៅក្នុងការកសាងប្រទេសកម្ពុជានេះឯងដូច្នេះយើងមានកិច្ចការជាច្រើនយើងមានថ្នាក់ក្រៅម៉ោងសិក្សារបស់ក្មេងៗដើម្បីជួយក្មេងៗឲ្យចម្រើនឡើងពីព្រោះយើងគិតឃើញអំពីប្រហាតតីរបស់ព្រះដែលមានសម្រាប់ពួកគេផ្ទាល់យើងចង់ឲ្យពួកគេបានឃើញអំពីសក្តីស្រឡាញ់របស់ព្រះប៉ុន្តែកិច្ចការទាំងអស់នោះមិនមែនជាការដែលតាក់ទាញពួកគេឲ្យគេមកជឿព្រះយេស៊ូវគ្រីស្ទនោះទេប៉ុន្តែគ្រាន់តែជាការដែលយើងចង់រួមចំណែកជាមួយសហគមន៍កម្ពុជាទាំងមូលជាការដែលយើងចង់ជួយដល់ជនជាតិខ្មែរដែលនៅតំបន់ដាច់ស្រយាលឬតំបន់ដែលគ្មានទីពឹងទៅប៉ុណ្ណោះឯងដូច្នេះយើងមានការអភិវឌ្ឍផ្សេងផ្សេងនៅក្នុងក្រមជំនុំយើងដឹងថាមនុស្សជាច្រើនដែលនៅទីនេះបានផ្លាស់ប្ដូរចិត្តគំនិតផ្លាស់ប្ដូរមកជឿលើព្រះយេស៊ូវគ្រីស្ទដោយសារតែយើងបានឮអំពីពួកម៉ាក់របស់យើងឬដោយសារតែយើងបានចំណាយពេលនៅក្នុងក្រុមជំនុំជីវិតថ្មីសិក្សាជាមួយគ្នាឃើញអំពីសក្តីស្រឡាញ់របស់បងប្អូនរបស់យើងដែលមាននៅក្នុងក្រុមជំនុំជីវិតថ្មីឬក៏យើងបានចូលរួមនៅក្នុងចំណែកមួយក្នុងសាលាភាសាអង់គ្លេសសាលាកុំព្យូទ័រសាលាការដែលធ្វើការនៅក្នុងការិយាល័យជាផ្នែកមួយដែលជួយយើងឲ្យយើងចម្រើនឡើងហើយពេលដែលយើងចាប់បានចម្រើនឡើងហើយយើងដឹងថាអូកន្លែងនេះគឺជាកន្លែងដែលល្អដែលជួយខ្ញុំហេតុអីបានជាគេល្អដោយសារតែគេមានព្រះយេស៊ូវគ្រីស្ទអញ្ចឹងបានជាយើងចាប់ដើមបែរមករកព្រះយេស៊ូវគ្រីស្ទពីព្រោះតែយើងឃើញអំពីសក្តីល្អដែលមាននៅក្នុងព្រះអង្គផ្ទាល់ដូច្នេះក្រុមជំនុំយើងបានចាប់ដើមធ្វើកិច្ចការទាំងអស់នេះ25ឆ្នាំហើយយើងចង់ជួយសហគមន៍កម្ពុជាយើងឲ្យផ្លាស់ប្រែយើងចង់ជួយមនុស្សទាំងអស់ឲ្យមានជីវភាពកាន់តែប្រសើរឡើងដូច្នេះលោកអ្នកទាំងគ្នាក៏ជាចំណែកនៅក្នុងកិច្ចការទាំងអស់នោះដែរយើងមានប៉ុនកិច្ចថែរក្សាសុខភាពជួយទៅដល់អ្នកក្រីក្រដែលមានបញ្ហាសុខភាពអាចជួយយកពួកគេទៅមន្ទីរពេទ្យជួយគេដែលគេអត់មានកាអីរុញមិនចឹងហ៎អាចឲ្យគេអត់មានសមត្ថភាពនៅក្នុងការដើរជួយឲ្យគេអាចធ្វើដំណើរបានហើយយើងមានកិច្ចការជាច្រើនដែលយើងបានធ្វើនៅក្នុងសហគមន៍របស់យើងផ្ទាល់ប៉ុន្តែកិច្ចការទាំងអស់នោះគឺជាផ្នែកមួយនៃការដែលពួកគេចាប់ផ្ដើមចម្រើនឡើងនៅក្នុងព្រះជាម្ចាស់កិច្ចការទាំងអស់នោះអាចធ្វើកើតឡើងបានដោយសារតែមនុស្សទាំងអស់មានសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមាននៅក្នុងជីវិតរបស់ពួកគេពេលដែលគេចាប់ផ្ដើមចម្រើននៅក្នុងព្រះអង្គគេចាប់ផ្ដើមមានសេចក្តីស្រឡាញ់របស់ព្រះនៅក្នុងជីវិតរបស់គេហើយគេចាប់ផ្ដើមផ្ដួចផ្ដើមឬក៏ចាប់ផ្ដើមធ្វើកិច្ចការទាំងអស់នោះដើម្បីជួយទៅដល់សហគមន៍របស់គេផ្ទាល់ហើយយើងទាំងអស់គ្នាក៏យើងមានផ្នែកទាំងអស់ហ្នឹងដែរយើងចង់ឲ្យលោកអ្នកទាំងអស់គ្នាដែលជាក្រុមជំនុំជីវិតថ្មីចម្រើនឡើងផងដែរពីព្រោះជាការមួយដែលសំខាន់ដែលយើងជាគ្រូបោសាត់ត្រូវចម្រើនឡើងយើងដឹងហើយថាឋានៈនៃក្រុមជំនុំជួបថ្មីរបស់យើងយើងមានឋានៈនៃមគ្គទេសជីវិតជាឋានៈមួយដែលជួយឲ្យលោកអ្នកអាចឆ្លងកាត់ពីចាប់ផ្ដើមដែលយើងលោកអ្នកដើរផ្លូវជាមួយព្រះអង្គឲ្យលោកអ្នកបានស្គាល់ព្រះអង្គពិតប្រាកដនៅក្នុងឋានៈនោះឯង
ដូច្នេះបើលោកអ្នកទាំងអស់គ្នាមិនទាន់មានមិនទាន់បានចូលសិក្សាទេគួរតែសិក្សាអំពីថ្នាក់នោះឯងពីព្រោះគ្រូគម្វាលរបស់យើងចាប់ផ្ដើមរៀបចំមេរៀនរៀបចំសិភៅដែលល្អល្អសម្រាប់ឲ្យលោកអ្នកចម្រើនឡើងព្រោះយើងដឹងប្រកាសថាការដែលចម្រើនឡើងនៅក្នុងព្រះអង្គធ្វើឲ្យលោកអ្នកคล้ายទៅជាគ្រឹះបោសាត់ដែលរឹងមាំធ្វើឲ្យលោកអ្នកចាប់បានយល់អំពីបំណងផាតីរបស់ព្រះជាម្ចាស់យល់អំពីគម្រោងការរបស់ព្រះសម្រាប់ជីវិតរបស់លោកអ្នកទាំងអស់គ្នាដូច្នេះយើងលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាឲ្យចូលរួមនៅក្នុងថ្នាក់នោះឯងហើយឲ្យលោកអ្នកទាំងអស់គ្នាអាចមើលឃើញអំពីអ្វីដែលព្រះជាម្ចាស់ធ្វើនៅជុំវិញជីវិតរបស់លោកអ្នកផងដែរយើងមានថ្នាក់យើងមានកម្មវិធីកិច្ចជួបព្រះជាម្ចាស់ហើយនោះគឺជាកិច្ចការមួយដែលអស្ចារ្យនៅក្នុងជីវិតរបស់យើងផ្ទាល់ធ្វើឲ្យយើងចាប់ផ្ដើមមានបទពិសោធន៍តែយើងជួបយើងមានបទពិសោធន៍ជាមួយព្រះយើងពិតជាចំណាយមានបទពិសោធន៍ជាមួយព្រះហើយចំណាយពេលជាមួយព្រះអង្គប៉ុន្តែកម្មវិធីកិច្ចជួបព្រះជាម្ចាស់ជួយលោកអ្នកឲ្យលោកអ្នកចាប់ផ្ដើមកាន់តែស្និទ្ធស្នាលជាមួយព្រះអង្គជួយឲ្យលោកអ្នកអាចយកចេញនៅអ្វីដែលមិនល្អដែលមាននៅក្នុងជីវិតរបស់លោកអ្នកជួយឲ្យលោកអ្នកคลายទៅជាមនុស្សមួយថ្មីផ្សេងទៀតដែលគាត់ផាតីរបស់ព្រះអង្គកាន់តែគាត់ផាតីរបស់ព្រះអង្គដូច្នេះលោកអ្នកអាចចំណាយពេលគ្រាន់តែ2-3ថ្ងៃនៅក្នុងជីវិតរបស់លោកអ្នកដើម្បីទៅស្វែងរកព្រះជាម្ចាស់ហើយលោកអ្នកនឹងឃើញលោកអ្នកនឹងជួបព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់លោកអ្នកនឹងឃើញថាតើព្រះអង្គល្អប៉ុន្មាននៅក្នុងជីវិតរបស់លោកអ្នកដូច្នេះយើងមានកិច្ចជួបព្រះជាម្ចាស់ដែលជួយលោកអ្នកឲ្យលោកអ្នកអាចស្គាល់ទំនាក់ទំនងដ៏ជិតស្និទ្ធយ៉ាងពិតប្រាកដជាមួយព្រះជាម្ចាស់ជួយឲ្យលោកអ្នកចម្រើនឡើងនៅក្នុងប្រវត្តិមានរបស់ព្រះអង្គនៅពេលដែលលោកអ្នកចូលរួមកិច្ចជួបព្រះជាម្ចាស់នោះឯងដូច្នេះបើលោកអ្នកអត់ដែរចូលរួមកិច្ចជួបព្រះជាម្ចាស់ខ្ញុំលើកចិត្តទឹកចិត្តលោកអ្នកខែនេះនៅចុងខែមានកិច្ចជួបព្រះជាម្ចាស់ដូច្នេះលោកអ្នកអាចចំណាយអាចទៅសួរកន្លែងតុព័រមានហើយសុំចុះឈ្មោះដើម្បីចូលរួមប្រើតែរយៈពេល3ថ្ងៃចុងសប្តាហ៍ទៅប៉ុណ្ណោះឯងដែលលោកអ្នកអាចនឹងចំណាយពេលជួបព្រះអង្គចាស់លោកអ្នកអាចសួរអំពីអ្នកដែលធ្លាប់ចូលរួមកិច្ចជួបព្រះចាស់ថាតើអស្ចារ្យប៉ុន្មាននៅក្នុងជីវិតគេបន្ទាប់ពីគេជួបចូលរួមកិច្ចជួបព្រះជាម្ចាស់ដូច្នេះខ្ញុំលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាសូមចំណាយពេលដើម្បីចូលរួមកិច្ចជួបព្រះជាម្ចាស់ហើយយើងដឹងហើយថាយើងមិនគ្រាន់តែលោកអ្នកទាំងអស់គ្នានាំលោកអ្នកទាំងអស់គ្នាទៅដល់កដាលទន្លេហើយទុកលោកអ្នកចោលនៅកដាលទន្លេនោះទេយើងចង់ជួយលោកអ្នកឲ្យវាកាន់តែឆ្ងាយទៀតកាន់តែជិតច្រាំងថែមទៀតនៅនោះឯងយើងបានរៀបចំថ្នាក់មួយថ្មីផ្សេងថ្មីទៀតសម្រាប់លោកអ្នកឲ្យលោកអ្នកចម្រើនឡើងដែលយើងថ្នាក់អ្នកដឹកនាំបន្តទៀតដូច្នេះនៅថ្ងៃទី19បាទយើងនឹងចាប់ផ្ដើមថ្នាក់មួយថ្មីទៀតដែលជួយឲ្យជីវិតរបស់លោកអ្នកកាន់តែរឹងមាំនៅក្នុងព្រះអង្គម្ចាស់ជួយឲ្យលោកអ្នកคลายទៅជាមនុស្សคลายទៅជាអ្នកដឹកនាំដែលនៅក្នុងក្រុមជំនុំជម្រះថ្មីជួយឲ្យលោកអ្នកទាំងអស់គ្នាคลายទៅជាអ្នកដឹកនាំដែលនៅក្នុងសហគមន៍ទាំងមូលដោយសារអីដោយសារតែថ្នាក់នោះជួយឲ្យលោកអ្នកចម្រើនឡើងកាន់តែរឹងមាំជាគ្រឹះបរិស័ទពេញវ័យនៅក្នុងជីវិតរបស់លោកអ្នកហើយមនុស្សទាំងអស់នឹងឃើញអំពីការផ្លាស់ប្រែនៅពេលដែលលោកអ្នកចាប់ផ្ដើមចូលរួមសិក្សានៅថ្នាក់នោះឯងដូច្នេះយើងលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាចំណាយពេល
ដើម្បីចូលរួមលោកអ្នកអាចចុះឈ្មោះនៅខាងក្រៅហើយចូលរួមថ្នាក់នោះឯងពីព្រោះយើងមិនមែនគ្រាន់តែចូលមកនៅក្នុងថ្ងៃអាទិត្យយើងប្រកាសព្រះបន្ទូលគណជួយលោកអ្នកឲ្យលោកអ្នកស្គាល់ព្រះជាម្ចាស់ប្រហែលជាមិនបានទាំងអស់គ្នាដើម្បីយល់អំពីព្រះបន្ទូលដែលយើងប្រកាសប៉ុន្តែពេលដែលលោកអ្នកចូលទៅក្នុងថ្នាក់នោះលោកអ្នកកាន់តែយល់កាន់តែច្រើនឡើងគេនឹងជួយលោកអ្នកឲ្យចាប់ផ្ដើមចម្រើនឡើងនៅក្នុងជីវិតរបស់លោកអ្នកហើយคล้ายទៅជាមនុស្សមួយដែលរឹងមាំនៅក្នុងព្រះអង្គម្ចាស់ដូច្នេះខ្ញុំចង់លើកទឹកចិត្តលោកអ្នកទាំងគ្នាលោកអ្នកអាចចូលរួមនៅក្នុងថ្នាក់ដែលយើងទើបនឹងបង្កើតថ្នាក់សម្រាប់អ្នកដែលចង់ចម្រើនឡើងនៅក្នុងព្រះជាម្ចាស់កុំចំណាយពេលនៅខាងក្រៅច្រើនតែសូមចំណាយពេលសិក្សាព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះអង្គសំខាន់ពេលណាដែលលោកអ្នកកាន់តែយល់លោកអ្នកនឹងឃើញកាន់តែសំខាន់នៅក្នុងជីវិតរបស់លោកអ្នកយើងក៏មានសាលាជីវិតថ្មីដែរយើងបានមានបើកសាលាមួយដែលយើងហៅថាសាលាជីវិតថ្មីសម្រាប់ជួយទៅដល់ក្មេងៗទាំងក្មេងទាំងអ្នកជឿនិងទាំងអ្នកមិនជឿអាចចូលរួមនៅក្នុងសាលានោះបានប៉ុន្តែសាលានោះគឺជាសាលាមួយដែលជួយបើយើងមើលការអប់រំគឺយើងអប់រំតាមរបៀបសាលារដ្ឋប៉ុន្តែតើអ្វីដែលយើងមានខុសនៅក្នុងហ្នឹងគឺខាងក្នុងក្មេងៗទាំងអស់គ្នាពេលដែលគេចាប់ដើមចូលទៅដល់សាលានោះគឺមានអារម្មណ៍នៃសេចក្តីស្រឡាញ់របស់ព្រះគេមានអារម្មណ៍នៃប្រវត្តិមានរបស់ព្រះនៅក្នុងជីវិតរបស់គេទោះបីជាគេអត់ជឿព្រះអង្គក៏ដោយប៉ុន្តែសាលានោះជួយឲ្យពួកគេមើលឃើញព្រះជាម្ចាស់នៅក្នុងជីវិតរបស់ពួកគេដូច្នេះយើងមានសាលាជីវិតថ្មីដែលយើងចាប់ផ្ដើមបើកយូរមកហើយមានតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ហើយយើងក៏មានដោយសារតែសាលារបស់យើងចាប់ផ្ដើមតូចកាន់តែតូចទៅព្រោះមនុស្សកាន់តែច្រើនទៅសាលាកាន់តែតូចទៅហើយមិនមែនដោយសារតែពីមុនមកតូចទេពីមុនមកធំតែឥឡូវហ្នឹងវាតូចពីព្រោះថ្នាក់កាន់តែច្រើនអញ្ចឹងយើងចង់កសាងសាលានោះជាថ្មីទៀតដើម្បីឲ្យអាចផ្ទុកមនុស្សបានច្រើនអាចផ្ទុកសិស្សបានច្រើនដែលចូលរៀននៅក្នុងសាលានោះឯងហើយយើងចង់ធ្វើឲ្យសាលានោះក្លាយជាសាលាមួយដែលជួយកាន់តែមានគុណភាពល្អហើយកាន់តែជួយទៅដល់សហគមន៍យើងទាំងមូលយើងបានដើម្បីឲ្យសាលានោះអាចកសាងបានយើងត្រូវការថវិកាឥឡូវយើងបានបញ្ចប់ផ្នែកទី1ហើយដែលយើងបានរេសបានហើយប៉ុន្តែយើងនៅផ្នែកមួយផ្សេងទៀតដែលយើងអត់អាចមិនទាន់បានរេសមិនមានលុយគ្រប់គ្រាន់នៅឡើយគឺយើងនៅខ្វះ225,000ដុល្លារទៀតសម្រាប់សាលានោះឯងយើងមិនចង់រេសពីលោកអ្នកទាំងអស់គ្នាទេយើងមិនចង់ប្រមូលពីលោកអ្នកទាំងអស់គ្នាទេពីព្រោះយើងដឹងប្រកាសថាលោកអ្នកទាំងអស់គ្នាមានចិត្តល្អសម្រាប់ការទាំងនេះប៉ុន្តែលោកអ្នកត្រូវដឹងថាបើសិនណាជាលោកអ្នកចង់ចូលរួមចំណែកអាស្រ័យទៅលើលោកអ្នកទាំងអស់គ្នាយើងមានខាងក្រៅតុព័ត៌មានបើលោកអ្នកចង់ចូលរួមចំណែកនៅក្នុងសាលានេះ
ដើម្បីកសាងសាលារបស់យើងផ្ទាល់លោកអ្នកអាចចូលរួមបានប៉ុន្តែយើងមិនមានន័យថាយើងចង់រេសយើងចង់ប្រមូលពីលោកអ្នកទាំងអស់គ្នាទេយើងអាចប្រមូលពីខាងក្រៅសម្រាប់កសាងសាលារបស់យើងប៉ុន្តែយើងក៏ចង់ឲ្យលោកអ្នកទាំងគ្នាជាចំណែកមួយនៅក្នុងសាលារបស់យើងដែរដូច្នេះយើងមានតុខាងក្រៅបើលោកអ្នកគិតថាលោកអ្នកចង់ចូលរួមផ្នែកនៅក្នុងសាលានេះកុំឲ្យលោកអ្នកទាំងគ្នាអសទ្ធាដោយចង់ហើយយើងមិនព្រមទទួលវាមិនកើតអញ្ចឹងលោកអ្នកទាំងគ្នាអាចចូលរួមបានអញ្ចឹងឯងយើងមិនចង់ប្រមូលប៉ុន្តែបើលោកអ្នកចង់ចូលរួមក៏អត់បញ្ហាដែរពីព្រោះកុំឲ្យអសទ្ធាហ្នឹងយើងធម្មតាពេលដែលយើងមានសទ្ធាហើយយើងចង់ធ្វើកិច្ចការទាំងអស់ហ្នឹងឯងដូច្នេះយើងចង់ឲ្យលោកអ្នកយល់ថាកិច្ចការទាំងអស់នេះគឺដើម្បីកសាងព្រះរាជាណាចក្រព្រះជាម្ចាស់រួមគ្នាមិនសំដៅទៅលើខ្ញុំនិយាយរឿងមួយពីមួយខ្ញុំទៅក្រុមជំនុំមួយនៅតាមបណ្ដាខេត្តហើយខ្ញុំទៅដល់ក្រុមជំនុំនោះខ្ញុំពិតជាពិបាកមែនទែនដោយសារគេក្រហើយរាល់ពេលដែលខ្ញុំទៅប្រកាសព្រះបន្ទូលខ្ញុំចេញមកជួនកាលមានអ្នកខ្លះយកណណោងមកថង់ធ្លាប់មកថង់យកមកឲ្យខ្ញុំហើយខ្ញុំថាទុកស្លោទៅមិនអីទេខ្ញុំមិនអីទេណាហើយខ្ញុំអត់ចង់បានទេខ្ញុំអត់យកដោយសារតែខ្ញុំគិតថាពួកគេក្រីក្រមែនទែនប៉ុន្តែពេលមួយគ្រូកម្ពីម្នាក់ដែលមកពីអាមេរិកហើយគាត់ពង្រៀនគាត់ថានោះគឺជាប្រពរដែលមាននៅក្នុងជីវិតរបស់គេបើគេឲ្យគេនឹងទទួលប្រពរច្រើនហើយបើអ្នកអត់ទទួលមានន័យថាអ្នកផ្ដាច់ប្រពរក្នុងជីវិតរបស់ពួកគេផ្ទាល់ហើយខ្ញុំឮអញ្ចឹងខ្ញុំថាអាអញ្ចឹងបានហើយល្អហើយថ្ងៃក្រោយអ្នកណាឲ្យអីក៏យកដែរហើយថ្ងៃក្រោយគេឲ្យយកមែនណោមកយកមកអ្ហាបាទហើយបើយើងចង្ការយើងយកមកយើងអត់ត្រូវការយើងឲ្យតែអ្នកដតីផ្សេងទៀតយើងបានពោមកកណាត់ដែរហ៎យេហើយវាពិតមែនពេលដែលគេចាប់ដើមលះបងឃើញអ្នកដែលគេចាប់ដើមលះបងឃើញព្រះប្រទានពរឲ្យពួកគេចាប់ដើមចម្រើនឡើងមែនទែននោះមិនមានន័យថាយើងចង់បានពីគេប៉ុន្តែយើងត្រូវដឹងប្រកាសថាគេចង់បានពពគេចង់ខ្លាយទៅជាអ្នកឲ្យនៅកាពីបានចែងថាអ្នកឲ្យប្រសើរជាងអ្នកទទួលមែនអត់បាទអ្នកឲ្យប្រសើរជាងអ្នកទទួលពេលណាដែលយើងចាប់ផ្ដើមឲ្យយើងឃើញអំពីពពរបស់ព្រះចូលនៅក្នុងជីវិតរបស់យើងដូច្នេះចុងក្រោយសូមអរគុណលោកអ្នកទាំងអស់គ្នាដែលជាក្រុមជំនុំជីវិតថ្មីសម្រាប់ថ្ងៃនេះយើងសង្ឃឹមថាលោកអ្នកនឹងជួយចូលរួមនៅក្នុងនិមិត្តនៃក្រុមជំនុំជីវិតថ្មីទាំងអស់គ្នាសូមជើញក្រោកចូលឡើងសូមសម្រួមចិត្តជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណនៅពេលវេលាដែលព្រះអង្គបានប្រទានសម្រាប់យើងទាំងគ្នាសូមឲ្យគ្រប់អ្វីៗទាំងអស់ដែលព្រះអង្គបានប្រទានមកគឺជាប្រពរសម្រាប់ដល់ទូបង្គំនិងដល់អ្នកដទៃផ្សេងទៀតព្រះអង្គដែលជាព្រះហើយសូមឲ្យគ្រប់ទាំងផ្នែកទាំងអស់នៃជីវិតរបស់ទូបង្គំបានថ្វាយទៅដល់សិរីរុងរឿងរបស់បងត្រង់បានថ្វាយព្រះកិត្តិនាមរបស់បងត្រង់ជាព្រះដែលមានពិសេសស្ដាសូមឲ្យគ្រប់ទាំងព្រះបន្ទូលរបស់បងបានដក់នៅក្នុងចិត្តរបស់ទូបង្គំម្នាក់ម្នាក់ហើយទូបង្គំម្នាក់ម្នាក់នឹងរស់ស្របតាមព្រះបន្ទូលនោះឯងសូមកុំឲ្យបងប្អូនទូបង្គំណាម្នាក់រស់វាចេញពីព្រះបន្ទូលរស់ដើរនៅក្នុងផ្លូវនៃជីវិតរបស់ខ្លួនឯង
ប៉ុន្តែសូមឲ្យគេរស់ដើរនៅតាមផ្លូវរបស់ព្រះជាម្ចាស់ដែលជាព្រះដែលមានព្រះចេស្តាគុណសូមអរគុណនៅពេលវេលានេះសូមព្រះអង្គបានប្រទានពរដល់បងប្អូនទូមង្គមពេលដែលគេចេញទៅផ្ទះសូមឲ្យព្រះពរបងទុំបានធ្លាក់ចូលទៅក្នុងជីវិតរបស់គេការពារគ្រប់ទាំងដំណើររបស់បងប្អូនទូមង្គមទោះបីជាគេទៅទីកន្លែងណាក៏ដោយប៉ុន្តែសូមឲ្យវត្តមានរបស់ព្រះអង្គនៅគង់ជាមួយគេជានិច្ចសូមឲ្យអ្វីដែលគេធ្វើព្រះអង្គបានប្រទានពរដល់ជីវិតរបស់គេគុណសូមអរគុណហើយសូមថ្វាយគ្រប់ការទាំងឡាយដល់ព្រះអង្គក្នុងព្រះនាមព្រះអង្គចាស់យេស៊ូវគ្រីស្ទជាចុងក្រោយសម្រាប់លោកអ្នកទាំងអស់គ្នាជាឱកាសល្អបំផុតសម្រាប់លោកអ្នកបើលោកអ្នកអត់ទាន់ថ្វាយខ្លួនទៅព្រះអង្គទេលោកអ្នកចង់ថ្វាយខ្លួននៅថ្ងៃនេះយើងមានអ្នកដឹកនាំរបស់យើងនៅទីនេះលោកនឹងជួយលោកអ្នកនាំលោកអ្នកឲ្យថ្វាយខ្លួនទៅដល់ព្រះជាម្ចាស់តែបើលោកអ្នកត្រូវការសេចក្តីអធិដ្ឋានមានបញ្ហានៅក្នុងជីវិតលោកអ្នកអាចអញ្ជើញឡើងមកហើយបងប្អូនរបស់យើងនៅទីនេះគេនឹងអធិដ្ឋានសម្រាប់លោកអ្នកទាំងអស់គ្នា